មួយថ្ងៃបងបង ណាតូចនៅដាក់ផឹកស៊ីខុកកណ្ដាលទេបងបាទខុកកណ្ដាលត្រូវក្នុងនេះ ឆាឆាគុំរងចានដូចជារូបបងបានសម្រាប់មនុស្សសែនអូនក្រៃពេលបងចូលឆ្នាំបង បងនិយាយនេះឃើញបងមកដល់ ហើយនេះក្នុងអេកូណាក្នុងអេកូគឺ3000វ៉ាត់ហ្នឹង3 5ទឹកបាន6គ្រាប់ទីថយហើយដុំនេះខ្ញុំដាក់ឲ្យគាត់30អំពែ30អំពែហើយខ្ញុំខ្លាចលួសនឹងស្ទើខ្ញុំរុំឡើងថែមទៀតព្រោះការពារគាត់ផ្លូវឆ្ងាយណាគាត់ឆ្លងប្រហែលខែដល់មកតាំងពីព្រំដែនស្មាច់មកចឹងអរគុណបងប្រុសហើយហ្នឹងហើយឆ្លងកាត់មកពី3ខែឆ្ងាយមែនតើនេះបានអីនេះភ្នែកចាក់ទឹកពីប៉ោតកុំលេចអូភ្នែកអត់តែគាត់តែចាក់តែខ្ញុំហើយ តែប៉ុណ្ណេះឃើញបាទពួកខ្ញុំបង តែចិត្តស៊ូអូនទៀងព្រួចនឹងភ័យគេសោះពីសេងចាស់បងនៅណាអូនកំពុងចាំនៅតែគាត់ឆ្មាច្បាស់នៅទឹកឆា ចឹងបងប្អូនណាត្រូវការដាក់ទៅមកខាងបងប្អូនគឺទីតាំងនៅខាងចាក់រ៉េលើណាហើយអានេះយើងបដូរឲ្យគាត់គឺដាក់ទៅតាប្រភេទស្ពាន់ឲ្យគាត់ដូចចុចនេះស្ពាន់ហើយអានេះប្រព័ន្ធយើងការពារវាមានបញ្ហាមួយវាផ្ដាច់ពុយស៊ីមនៅនេះយើងមូលបដូរពុយស៊ីមទៅវាធ្វើការវិញវាអត់ខូចនឹងខ្លះឌីរបស់យើងនេះទេហើយចំណេញទាំងអស់បងណាមកដុំនេះយើងវាយបាសក៏បានវាយមេក្រូក៏បានយើងជ្រីងក៏បានអីក៏បាន បាទថ្ងៃនេះមកធ្វើវីដេអូសម្រាប់អំភ្លីបងនៅស្មាច់ទូដែនថៃគាត់មកទាំងពីល្ងាចមិញឥឡូវបងអូនរៀបហើយមកព្រឹករៀបហើយឲ្យគាត់មួយនេះម្ចាស់របស់គាត់គាត់ឲ្យចាំយកឥឡូវតេសលេងជូនគាត់សូមបញ្ជាក់ថាអំភ្លី3000វ៉ាត់នេះរៀបចូលក្នុងអេកូហ្មងរៀបចូលក្នុងអេកូហើយសូមបញ្ជាក់ដែរក្នុង1000វ៉ាត់ក្នុងមួយដុំនេះវាអូសបានក102គ្រាប់ហើយខាងនេះវានៅ2ដុំទៀតវាអស់ពី3000វ៉ាត់ឥឡូវ2ដុំនេះអូសសាប់ខាងក្រោមនោះសាប់ខាងក្រោមនោះ4គ្រាប់ ហើយម្ដុំខាងនេះខ្ញុំវាយសងខាងលើវាយសងខាងលើនោះពីរគ្រាប់ឥឡូវរួចរាល់ហើយបងអតេះធ្វើវីដេអូជូនគាត់នេះម្ចាស់គាត់មកយកមិញឈីឡានក្រុងចេញមកម៉ោង8យប់មកដល់នេះម៉ោង5រៀបភ្លឺឥឡូវហើយខំប្រឹងឲ្យហើយគាត់ពួកគាត់ផ្លូវឆ្ងាយឥឡូវរួចរាល់ហើយតែសលេងអស់គ្នា ដាក់ខែក្តាមពីរមកណាចូលចិត្តណា អំព្រីទឹកសុទ្ធឲ្យម្ដង ពីមកកែបងណែហើយទឹកបងអើយបង ពេលក្រឈះបងដកពូបាក់ពីហូបងហំហូបឲ្យបងចាំ ហ្នឹងហើយមានបងប្អូនណាត្រូវការរៀបអំភ្លីឬកែអំភ្លីចាស់ចាស់ឲ្យខ្លាំងអាចតាក់ទងមកខាងបងប្អូនបានទីតាំងបងប្អូននៅចាក់អង្រែលើភ្នំពេញចាក់អង្រែលើហើយជាចុងក្រោយនេះសូមបងប្អូនដែលបានចូលមើលក្នុង page ក្នុង Facebook ក្នុង YouTube ចូលមើលជួយ share ម្នាក់មួយផងនិងជួយ subscribe ម្នាក់មួយផងបាទ។